Lúc nãy niên kinh nhà chia tí mật trầy, ạ phị bà sốc bần tí sấy, bà chia bà rọt đài trên bì cần lãnh sẵn nạ nâu khăn nông chồng ca chìa muối nâng lục khâm về sẵn á, miên sốc cập hiệp sẵn lãnh sẵn chia bì xét, mà nụ chắc nâng khâm mến tội tội. Khát xìm riệp, dũng tam ca chốc sai rợ bọc rò xuông bà rò miền, là thang ngày tí muối khai kinh nhà, chân nàm bì bòn mà phây bì nít, bà nội đăng thà, lục khâm ពីណងអភិបាលស្រុកបន្ទាយស្រីខេត្តសៀមរាបបានបញ្ជាក់ថានៅថ្ងៃទី1ខែកញ្ញាឆ្នាំ2021ការចាក់ចេញរបស់ប្រជាពលរដ្ឋដែលបានស្នាក់នៅក្នុងចំការជាមួយលោកខឹមវាសនាដែលស្ថិតនៅភូមិថ្មជុលឃុំត្បែងស្រុកបន្ទាយស្រីខេត្តសៀមរាបនៅព្រឹកនេះឃើញថាមានច្រើនជាងថ្ងៃមុនៗបន្ទាប់ពីក្រុមការងារតំណាងឲ្យគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចំនួន 6 នាក់ bán thuê cách sân nhà, tổ tù sqal cùng hốc, nâng á an thả, nâng ói bỏ chi bù ruột, sẵn nâu chìm cá ní chạy chênh tộc tế, vĩnh ói ớt trâm thang ngay tì pram khai cả nhá, chân nam bì quân mập phê bì ní rủi mọc. Bọn thái á nhà thua mình toàn bà gọt tha chùm nuôn bỏ chi bù ruột, đài lạc cầm bông bần to sẵn nâu khăn nông chìm cá ní, miễn bồn man tiết nụ tề, lột ạ phị bà sốc bằng hai tiết thá, ប្រជាពលរដ្ឋដែលបានចាក់ចេញពីកន្លែងស្នាក់នៅនៅក្នុងចំការជាមួយលោកខឹមវាសនានៅព្រឹកនេះភ្នាក់ងារច្រើនឃើញជាមនុស្សចាស់ចាស់និងកូនក្មេងតូចតូចដែលមានជំងឺស្លេកស្លាំងសុខភាពមិនសូវល្អដែលបញ្ហាទាំងនេះបានធ្វើឲ្យអាជ្ញាធរមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះសុខភាពរបស់ប្រជាពលរដ្ឋដែលកំពុងស្នាក់នៅក្នុងទីនោះព្រោះពួកគាត់បានប្រមូលផ្ដុំគ្នាច្រើន អាចប្រឈមនឹងការឆ្លងជំងឺកូវីដ-19ផងដែរលោកបានបន្តទៀតថាឥឡូវនេះអាជ្ញាធរបានត្រៀមជួយគ្រប់បែបយ៉ាងដើម្បីឲ្យបងប្អូនបានទៅស្រុកវិញដោយសុវត្ថិភាពយើងមានរថយន្តសម្រាប់ដឹកជញ្ជូនជាច្រើនគ្រឿងមានក្រុមសង្គ្រោះបឋមមានរថយន្តពេទ្យគ្រូពេទ្យនិងមានរថយន្តទឹកមានស្បៀងអាហារសម្រាប់ឲ្យពួកគាត់ លោកអភិបាលស្រុកបានអំពាវនាវឲ្យប្រជាពលរដ្ឋដែលស្ថិតនៅក្នុងចំការសូមយល់ថាអ្វីដែលអាជ្ញាធរធ្វើទាំងអស់នេះគឺដើម្បីគ្រប់គ្រងឲ្យបាននូវសណ្ដាប់ធ្នាប់និងសន្តិសុខសុវត្ថិភាពសាធារណៈទាំងស្រុងយើងមិនបានហាមឃាត់ពាក់ព័ន្ធទៅនឹងការជំនឿការប្រមូលផ្ដុំផ្នែកគណៈបកនយោបាយនោះទេប៉ុន្តែយើងត្រូវការឲ្យមានការស្នើសុំច្បាប់ត្រឹមត្រូវនិងមានគោលដៅគោលបំណងឲ្យបានច្បាស់លាស់ លោកអភិបាលស្រុកបានអះអាងទៀតថាសម្រាប់ការប្រមូលផ្ដុំរបស់ពួកគាត់នេះពុំមានការសុំច្បាប់ឬការអនុញ្ញាតពីអាជ្ញាធរជាមុននោះទេគឺបានធ្វើឲ្យប៉ះពាល់ដល់ការងារការរៀនសូត្ររបស់ក្មេងៗផងដែរយោងទៅតាមកិច្ចសន្យាចុះថ្ងៃទី31ខែសីហាឆ្នាំ2022របស់មនុស្ស6នាក់ដែលគេស្គាល់ថាជាមនុស្សជំនិតរបស់លោកខឹមវាសនាបានចេញមុខទទួលស្គាល់កំហុស ពីការប្រមូលផ្ដុំប្រជាពលរដ្ឋនិងសន្យាឲ្យប្រជាពលរដ្ឋចាក់ចេញនៅក្នុងរយៈពេល5ថ្ងៃដោយចាប់តាំងពីថ្ងៃទី1ខែកញ្ញាឆ្នាំ2022នេះឯង